cây. Địch mình ta đứng trên tư cầm. បាកាស៊ូការីមានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបងទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិម្ចាស់ក្សត្រីប្រើគ្រីមឌីអប្តីនិយាយមិនទាន់បានចប់ស្រួលបុលផងក៏ដើរចេញទៅអញ្ចឹងខ្ញុំអស់កម្លាំងណាស់នេះហេតុអីក៏ខ្ញុំវិលមកខ្លាំងម្ល៉េះថ្ងៃនេះណែឆាប់ក្រោកឡើងមិនចាំបាច់លេងល្បិចពេកទេណាចូលទៅបន្ទប់ទៅណែនាងណែនាងជឿល្អឆាប់ក្រោកឡើងមកខ្ញុំមិនជឿនាងទៀតទេណែនាងណែភ្ញាក់ឡើងអលឺឡើងភិរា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 ភ្ញាក់ឡើងភិរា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 ក្រពេតចាអ្នកដឹងខ្លួនហើយឯងខ្ញុំមកទីនេះប្រហែលថ្ងៃហើយតើបតែប្រហែលថ្ងៃទីហើយអ្នកនាងត្រូវការអីឯងគ្រូពេទ្យបានត្រួតពិនិត្យនិងចេញវិជ្ជាបញ្ជាឲ្យគ្រូសាររបស់នាងទៅទទួលថ្នាំរួចហើយគ្រូសារខ្ញុំអ្នកគ្រូខ្ញុំតើបតែងាប់ពីសន្លប់ខ្ញុំមិនដឹងអីទេគេស្អប់ខ្ញុំដល់ឋានៈគេយកខ្ញុំមកទុកចោលនាងនាងនាងចាចាអ្នកគ្រូសុខភាពរបស់នាងខ្សោយណាស់នាងត្រូវតែញ៉ាំអាហារបំប៉ននិងលេបថ្នាំជាតិដែកឲ្យបានគ្រប់គ្រាន់ផងថ្នាំជាតិដែកនេះនេះគឺថ្នាំនេះជាថ្នាំជំនួយកនាងត្រូវលេបឲ្យបានគ្រប់គ្រាន់បើមិនដូច្នេះទេសុខភាពរបស់នាងមិនល្អទេខ្ញុំមានកូនយ៉ាងម៉េចនឹងនាងភ្ញាក់ផ្អើលអីម្ល៉េះអូខ្ញុំអត់អីទេខ្ញុំគ្រាន់តែចម្លែកក្នុងចិត្តតែប៉ុណ្ណោះអញ្ចឹងខ្ញុំទៅវិញហើយណាចាអ្នកគ្រូអ្នកគ្រូអឺយ៉ាងម៉េចទៀតហើយនឹងខ្ញុំនេះខ្ញុំពិតជាមានកូនមែនទេនេះនាងអត់ដឹងខ្លួនថាមានកូនទេអីខ្ញុំអត់ដឹងទេខ្ញុំតែតដឹងពេលនេះឯងពុទ្ធោងាប់បាត់ស្ទះទ្រូងហើយខ្ញុំមានម្ដាយម៉ាក់ម៉ាក់នេះកូនមិនដឹងជាអត់ចិត្តយ៉ាងណាទេអសោតែខ្លួនក្រប្ដីជីសត្វតលាន់ទំនើបទំនើបអីក៏មិនម៉េះមកពីខ្ញុំរវល់ពេកសុំទៅអ្នកគ្រូពេទ្យអឺអញ្ចឹងខ្ញុំសុំទៅបន្ទប់ផ្សេងហើយណាអ្នកគ្រូខ្ញុំអរគុណអ្នកគ្រូ
ខ្ញុំមានកូនហើយខ្ញុំគួរតែសប្បាយចិត្តតែខ្ញុំបែរជាខ្វល់ចិត្តទៅតែកូនពិតជាអរគុណប៉ាខ្លាំងណាស់ដែលមួយរយៈនេះប៉ាបានជួយមើលការខុសត្រូវដល់ក្រុមហ៊ុនរបស់ខ្ញុំខ្ញុំបានឲ្យកូនមើលការខុសត្រូវដល់ក្រុមហ៊ុនហើយប៉ុន្តែបែរជាបដាយឲ្យមនុស្សចាស់ទៅធ្វើការបែបហ្នឹងវិញមនុស្សទីកូនឲ្យទៅកូនបានសុខកូនឆាប់ជាទៅគឺបានហើយអើមែនហើយហើយជួបប្រពន្ធឯងតើណាហើយអូថ្ងៃនេះមិនដឹងថានឹកឃើញអីទេស្រាប់តែចង់ដើរផ្សារដោយខ្លួនឯងអឺគឺចេះណាមុននឹងប៉ាទៅអាមេរិកវិញប៉ាចង់សួរកូនតើកូនប្រគល់ក្រុមហ៊ុននេះឲ្យទៅវ៉ាន់ដនជាអ្នកគ្រប់គ្រងឬក៏យ៉ាងណាអត់ទេប៉ាកូនគិតថាកូនឌីប្រហែលជាអាចល្អជាងឮទេចៅមិនមិនតតាទេដែលថាចៅល្អសូមមើលតប៉ារបស់ឯងនេះក៏មើលឃើញតែឯងនេះវាល្អដែរណាចៅប៉ុន្តែខ្ញុំអាជួបប្រកាយទៀតទៅតែទោះជាយ៉ាងណាក៏ដោយចៅមិនត្រូវឲ្យក្រុមហ៊ុននេះវិនាសឡើយខ្ញុំគិតថាគួរតែទុកឱកាសឲ្យបងដនសិនទៅព្រោះអីគាត់មានបទពិសោធន៍ច្រើនជាងណែកូនឌីប៉ាគឺជាអ្នកចិញ្ចឹមបីបាច់ថែរក្សាតាំងពីក្មេងរហូតមកដល់ប៉ុណ្ណេះប៉ាអាចទីទុកដឹងណាថាអ្នកណាមានសមត្ថភាពជាងអ្នកណាអាយមិនចាំបាច់គិតអ្វីច្រើនទេកូនអាយចាំតែត្រៀមតែទទួលផែនការពីប៉ាទៅបានហើយបានលប៉ាណែអាហើយវ៉ាន់ឌីនិយាយអញ្ចឹងឯងហ្នឹងភារាយ៉ាងម៉េចទៅហើយអឺភារាគឺបាយគ្នាហើយមែនទេកូនអអអត់ទេប៉ាប៉ុន្តែភារាណែប៉ុន្តែភារាយ៉ាងម៉េចគឺភារាចូលពេទ្យលោកប៉ាលោកកៃដេកមិនប្រណប៉ារបស់កូនហ្នឹងម៉េចបងដឹងថាកូននេះជាកូនរបស់បងទៅ